សូមនមស្ការចំពោះព្រះដ៏មានព្រះភិក្ខជាអរហន្តសម្មាសម្ពុទ្ធអង្គនោះសូមនមស្ការចំពោះព្រះធម៌និងគណៈនៃព្រះសង្ឃជាទីពឹងទីរលឹកស្មើដោយជីវិតខ្ញុំព្រះករុណាខ្ញុំបាទសូមអារាធនានៅព្រះធម៌ក្នុងបិដកប្រែរួមអត្ថកថាលេខ20អលវកសូត្រទី12ភាគបញ្ចប់ទំព័រ472ដល់ទំព័រ491ដូចតទៅនេះសួរថាបញ្ហាយៈនោះរៀនមកអំពីណាឆ្លើយថាបានឮថាមេត្តាបិតារបស់យៈនោះចូលទៅរកព្រះមានព្រះភិក្ខព្រះនាមថាកាសបៈរៀនបាន8បញ្ហាព្រមទាំងចម្លើយអ្នកទាំងនោះឲ្យអលវកយៈរៀនហើយក្នុងវេលានៅក្មេងអលវកៈភ្លេចចម្លើយទាំងអស់ដោយកាលដែលកន្លងទៅតអំពីនោះមកគិតថាសូមបីបញ្ហាទាំងនេះចូលកុំវិនាសទៅដូច្នេះទើបឲ្យគេចារលើដំបាមាសដោយជាតិហង្គុលរួចស្រេចហើយក៏រក្សានៅក្នុងវិមានបញ្ហាទាំងនោះសុទ្ធតែជាបញ្ហារបស់ព្រះពុទ្ធជាវិស័យរបស់ព្រះពុទ្ធប៉ុណ្ណោះព្រះមានព្រះភិក្ខទ្រង់ស្ដាប់បញ្ហានោះព្រោះអន្តរាយនៃលាភដែលលះបង់ដើម្បីព្រះពុទ្ធទាំងឡាយក្តីអន្តរាយដល់ជីវិតក្តីការរារាំងព្រះសព្វញ្ញុតញ្ញាណនិងរស្មីប្រមាណមួយព្យាមក្តីបុគ្គលណាម្នាក់ក៏មិនអាចធ្វើបានហេតុនោះកាលទ្រង់សម្ដែងពុទ្ធានុភាពដែលមិនទូទៅនោះក្នុងលោកទើបត្រាស់ពាក្យជាដើមថាតថាគតមិនដែលឃើញបុគ្គលនោះសោះក្នុងលោកព្រមទាំងទេវលោកព្រះមានព្រះភិក្ខទ្រង់ហាមគំនិតបៀតបៀនរបស់អលវកយៈនោះយ៉ាងនេះហើយកាលឲ្យគេកើតសេចក្តីឧស្សាហ៍ក្នុងការសួរបញ្ហាទើបត្រាស់ថាណហើយចុះមនាលអវុសោចូលអ្នកសួរបញ្ហាតាមដែលអ្នកប៉ុនប៉ងសួរចុះសេចក្តីនៃបញ្ហានោះថាបើអ្នកប៉ុនប៉ងចូលអ្នកសួរចុះក្នុងការឆ្លើយបញ្ហាមិនជារឿងធ្ងន់សម្រាប់តថាគតទេមួយទៀតព្រះមានព្រះភិក្ខទ្រង់បវារណាជាសព្វញ្ញូបវារណាមិនទូទៅដល់ព្រះបច្ចេកពុទ្ធព្រះអគ្គសាវកនិងមហាសាវកថាចូលសួរតាមការប៉ុនប៉ងចុះតថាគតនឹងឆ្លើយតបបញ្ហាទាំងអស់នោះដល់អ្នកកាលព្រះសព្វញ្ញូបវារណាដែលព្រះមានព្រះភិក្ខទ្រង់បវារណាហើយយ៉ាងនេះលំដាប់នោះអលវកយៈសួរព្រះមានព្រះភិក្ខដោយគាថាបទថាកឹងសូធៈវិតតាំងសេចក្តីថាអ្វីជាទ្រព្យដ៏ប្រសើរក្នុងលោកនេះបទថាវិតតាំងប្រែថាទ្រព្យនោះតែងធ្វើសេចក្តីរីករាយចិត្តពោលគឺបៃតេព្រោះហេតុនោះទើបហៅថាទ្រព្យជាទីរីករាយចិត្តបទថាសុចិនណាំងប្រែថាសន្សំដោយប្រពៃហើយបទថាសុខខាំងបានដល់សេចក្តីត្រេកអរតាមផ្លូវកាយនិងចិត្តបទថាអាវហតិបានដល់រមែងនាំមកគឺរមែងឲ្យបានដល់ឲ្យឆ្អែតបទថាហវេជានិបាតចុះក្នុងអត្ថាមាំទាំបទថាសាតុតរាំងបានដល់ឆ្ងាញ់វិសេសជាងព្រះបាលីថាសាធុតរាំងដូច្នេះក៏មានបទថារក្សាណាំងបានដល់ធម៌ដែលមានឈ្មោះថារស់
ដោយប្រការដូចម្ដេចគឺយ៉ាងដូចម្ដេចជីវិតរបស់អ្នកដែលរស់នៅដូចម្ដេចឈ្មោះថាកថាំងជីវីជីវិតាំងទ្រង់ពោលសានុនាសិនឹកកហិតដើម្បីងាយស្រួលក្នុងការចងជាគាថាម្យ៉ាងទៀតព្រះបាលីថាកថាំងជីវីជីវិតាំងសេចក្តីថាការរស់នៅដូចម្ដេចរបស់បុគ្គលដែលរស់នៅនោះទើបអលវកយៈទូលសួរបញ្ហាទាំង4នេះដោយគាថានេះយ៉ាងនេះថាអ្វីជាទ្រព្យជាទីរីករាយចិត្តដ៏ប្រសើររបស់ជនក្នុងលោកនេះអ្វីដែលបុគ្គលប្រព្រឹត្តល្អហើយនាំសេចក្តីសុខមកឲ្យអ្វីជារសឆ្ងាញ់វិសេសជាងរសទាំងឡាយអ្នកប្រាជ្ញទាំងឡាយពោលការរស់នៅរបស់អ្នកដែលរស់នៅយ៉ាងដូចម្ដេចថារស់នៅដ៏ប្រសើរលំដាប់នោះកាលព្រះមានព្រះភិក្ខទ្រង់វិសាចនាតាមន័យដែលព្រះកស្សបៈទសពលទ្រង់វិសាចនាដល់យៈទើបត្រាស់គាថានេះថាសិទ្ធិធៈវិតតាំងជាដើមគប្បីជ្រាបពាក្យថាទ្រព្យជាគ្រឿងរីករាយចិត្តក្នុងគាថានោះទ្រព្យជាគ្រឿងរីករាយចិត្តមានប្រាក់មាសជាដើមរមែងនាំមកនៅសេចក្តីសុខក្នុងការប្រើប្រាស់រមែងការពារសេចក្តីទុក្ខដែលកើតអំពីសេចក្តីស្រេកឃ្លានជាដើមរមែងរងាប់ភាពក្រខ្សត់រមែងជាហេតុឲ្យបានកែវមានកែវមុតក្តារជាដើមនិងរមែងនាំមកនៅការបន្តនៃលោកយ៉ាងណាសូម្បីសទ្ធាដែលជាលោកយៈនិងលោកុត្តរៈរមែងនាំមកនៅវិបាកសុខទាំងដែលជាលោកយៈនិងលោកុត្តរៈតាមដែលកើតឡើងរមែងការពារសេចក្តីទុក្ខមានជាតិនិងជរាជាដើមរបស់អ្នកបដិបត្តិតាមកិច្ចនៃសទ្ធារមែងរងាប់ភាពក្រខ្សត់នៃគុណនិងជាហេតុឲ្យបានកែវមានសតិសម្ពោឆង្គៈជាដើមយ៉ាងនោះសទ្ធាលោកពោលថាទ្រព្យជាទីរីករាយចិត្តព្រោះចាត់ថារមែងនាំមកនៅសេចក្តីបន្តនៃលោកតាមព្រះពុទ្ធវចនៈថាបុគ្គលអ្នកមានសទ្ធាបរិបូរដោយសិលស្កប់ស្កល់ដោយយួរនិងភោគៈសម្បត្តិគប់រកប្រទេសណាគេតែងបូជាក្នុងប្រទេសនោះព្រោះទ្រព្យជាទីស្ររីករាយនៃចិត្តគឺសទ្ធានេះជាគ្រឿងជាប់តាមទៅមិនទូទៅដល់មនុស្សដទៃជាហេតុនៃសម្បត្តិទាំងពួងជាឫសគល់នៃទ្រព្យជាគ្រឿងរីករាយចិត្តមានប្រាក់និងមាសដែលជាលោកយៈពិតហើយអ្នកមានសទ្ធាធ្វើបុណ្យមានទានជាដើមរមែងបានទ្រព្យជាទីរីករាយចិត្តចំណែកអ្នកដែលមិនមានសទ្ធាគឺមានចិត្តត្រឹមតែដើម្បីវត្ថុដែលមិនជាប្រយោជន៍ប៉ុណ្ណោះព្រោះហេតុនោះទ្រព្យជាទីរីករាយចិត្តគឺសទ្ធាទើបលោកពោលថាប្រសើរបទថាពុរិសាសៈគឺសម្ដែងកំណត់យ៉ាងឧក្រិដ្ឋព្រោះហេតុនោះទ្រព្យជាគ្រឿងរីករាយចិត្តគឺសទ្ធាសូម្បីរបស់ស្ត្រីជាដើមក៏គប្បីជ្រាបថាប្រសើរមិនមែនរបស់បុរសតែម្យ៉ាងប៉ុណ្ណោះទេបទថាធម្មោគឺកុសលធម៌10ឬធម៌មានទាននិងសិលជាដើមបទថាសុចិន្នោបានដល់ធ្វើល្អហើយគឺប្រព្រឹត្តល្អហើយបទថាសុខមាវហាតិសេចក្តីថានាំមកនៅសេចក្តីសុខរបស់មនុស្សដោយសេចក្តីសុខរបស់សោណសេដ្ឋីបុត្រនិងព្រះរដ្ឋបាលជាដើមនៅសេចក្តីសុខជាទិព្វដោយសេចក្តីសុខរបស់សកទេវរាជជាដើមនិងនិព្វានសុខដោយសេចក្តីសុខ
របស់ព្រះមហាពុទ្ធមជាដើមក្នុងបរិយោសានអត្ថរបស់សច្ចៈសត្វនេះក្នុងបទថាសច្ចាំងរមែងប្រកបក្នុងអត្ថច្រើនពោលគឺប្រកបក្នុងវាចាសច្ចៈដោយក្នុងប្រយោគជាដើមថាសច្ចាំងភនេអ្នកកុច្ឆេយៈបុគ្គលគួរពោលពាក្យពិតមួយមិនគួរក្រោធមួយដូច្នេះប្រកបក្នុងវិរតិសច្ចៈដោយក្នុងប្រយោគជាដើមថាសច្ចេថេតាសមណៈព្រាមណាចៈសមណៈនិងព្រាមដែលតាំងនៅក្នុងសច្ចៈដូច្នេះប្រកបក្នុងទិដ្ឋិសច្ចៈដោយក្នុងប្រយោគជាដើមថាកាស្មានុសច្ចានិវតន្តិនានាបវាតិយាសេកុសាលាវិទានាព្រោះហេតុអ្វីណោបានជាសមណៈព្រាមទាំងឡាយដែលពោលលើកខ្លួនថាជាអ្នកឆ្លៀសវៃជាអ្នកពោលតាមបំណងរបស់ខ្លួនតែងពោលសច្ចៈផ្សេងគ្នាដូច្នេះប្រកបក្នុងព្រាមសច្ចៈដោយក្នុងប្រយោគជាដើមថាចត្តារិមានិភិក្ខវេព្រាមណសច្ចៈមនាលបរិពាជក់ទាំងឡាយសច្ចៈរបស់ពួកព្រាមណនេះមាន4ដូចនេះប្រកបក្នុងបរមត្ថសច្ចៈដោយក្នុងប្រយោគជាដើមថាអេកាំងហេសច្ចាំងអ្នកទុតិយមិទ្ធិសច្ចៈមានតែមួយមិនមានទីពីរដូចនេះប្រកបក្នុងអរិយសច្ចៈដោយក្នុងប្រយោគជាដើមថាចតណ្ណសច្ចានំកុសលាសច្ចៈ4មានកុសលប៉ុន្មានដូចនេះតែក្នុងទីនេះលោកប្រាថ្នាយកវាចាសច្ចៈធ្វើបរមត្តសច្ចៈជានិព្វាននិងធ្វើវិរតិសច្ចៈឲ្យជាខាងក្នុងសមណៈព្រាមរមែងញ៉ាំងទឹកជាដើមឲ្យប្រព្រឹត្តទៅក្នុងអំណាចដោយអានុភាពនៃសច្ចៈណារមែងឆ្លងត្រើយនៃជាតិជរានិងមរណៈបានដោយសច្ចៈនោះដែលព្រះមានព្រះភិក្ខត្រាស់ថាបុគ្គលរារាំងទឹកដោយពាក្យសច្ចៈបណ្ឌិតរមែងកំចាត់បងពឹសបានដោយសច្ចៈភ្លៀងធ្លាក់ចុះដោយសច្ចៈសមណៈព្រាមដែលតាំងនៅក្នុងសច្ចៈរមែងបាននៅសេចក្តីស្ងប់រស់ឯណានីមួយដែលមាននៅលើផែនដីសច្ចៈប្រសើរជាងរស់ទាំងនោះសមណៈព្រាមដែលតាំងនៅក្នុងសច្ចៈរមែងឆ្លងត្រើយនៃជាតិជរានិងមរណៈបានបទថាសាធុតរាំងសេចក្តីថាល្អជាងពីរោះជាងប្រណិតជាងបទថារក្សាណាំងសេចក្តីថារស់ទាំងនេះមានលក្ខណៈជ្រួតជ្រាបដោយន័យថារស់ដែលកើតអំពីឫសរស់ដែលកើតអំពីដើមជាដើមធម៌មានការរស់នៅដោយការកម្ចាត់កិលេសវាចាទោសនិងព្យញ្ជនៈដសេសជាដើមណាមួយលោកហៅថាធម្មរស់ដោយន័យជាដើមថាអនុជានាមិភិក្ខវេសព្ពាំងផលរសាំងមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតរស់ផ្លែឈើទាំងពួងអរសរោបោភវាំងកោតមោព្រះគោដមដ៏ចម្រើនជាមនុស្សសោះកក្រោះឥតរសជាតិទេតើយេតេព្រាមណរូបរក្សាសិទ្ធិរក្សា មនាលព្រាមពីព្រោះរសជាតិគឺរូបសំឡេងអនាបតិរសៈរសេមិនត្រូវអាបត្តិព្រោះរសនៃរសអយ៉ាងធម្មវិនយោឯករសោវិមុតតិរសោមនាលបហារតៈធម្មវិន័យនេះ
មានរសតែមួយគឺវិមុតតរសក៏យ៉ាងនោះដែរភាគីវាភគវាអដ្ឋរសៈធម្មរសៈព្រោះព្រះមានបុណ្យទ្រង់មានភាគនៃអដ្ឋរសធម្មរសវិមុតតរសនៃរសទាំងនោះពាក្យសច្ចៈនោះឯងល្អជាងគឺសេចក្តីពិតប៉ុណ្ណោះល្អជាងឬថាបទថាសាធុតរាំងប្រែថាប្រសើរជាងក្រៃលែងជាងពិតហើយរសនៃឫសជាដើមរមែងញ៉ាំងរាងកាយឲ្យធំធាត់ឈ្មោះថានាំមកនៅសេចក្តីសុខដែលប្រកបដោយសង្កិលេសរសនៃសច្ចៈគឺរសនៃវិរតិសច្ចៈនិងវាចាសច្ចៈរមែងចម្រើនចិត្តដោយសមថៈនិងវិបស្សនាជាដើមឈ្មោះថានាំមកនៅសេចក្តីសុខដែលមិនប្រកបដោយសង្កិលេសវិមុតតរសឈ្មោះថាល្អព្រោះមានរសគឺបរមត្ថសច្ចៈអប់រំហើយអដ្ឋរសនិងធម្មរសក៏ដូចគ្នាព្រោះអាស្រ័យអដ្ឋៈនិងធម៌ដែលជាឧបាយសម្រាប់វិមុតតរសនោះរមែងប្រព្រឹត្តទៅក្នុងបទថាបញ្ញាជីវឹងនេះគប្បីជ្រាបសេចក្តីយ៉ាងនេះថាក្នុងបណ្ដាអ្នកមានភ្នែកខ្វាក់តែម្ខាងនិងមានភ្នែកសងខាងបុគ្គលអ្នកមានភ្នែកសងខាងនេះដែលជាក្រហមបំពេញបដិបទារបស់ក្រហមមានការខ្នះខ្នែងធ្វើការងារដល់សរណៈចែករលែកទានសមាទានសិលនិងរក្សាឧបោសថជាដើមឬជាបព្វជិតបំពេញបដិបទារបស់បព្វជិតពោលគឺសិលដែលមិនឲ្យកើតសេចក្តីក្តៅក្រហាយមានចិត្តវិសុទ្ធិដែលក្រៃលែងជាងនោះជាដើមដោយបញ្ញារស់នៅលោកពោលជីវិតរបស់អ្នករស់នៅដោយបញ្ញានោះគឺលោកពោលជីវិតដែលរស់នៅដោយបញ្ញានោះថាប្រសើរបំផុតយៈបានស្ដាប់បញ្ហាទាំង4ដែលព្រះមានព្រះភិក្ខទ្រង់វិសច្ចនាយ៉ាងនេះហើយក៏ពេញចិត្តកាលនឹងសួរបញ្ហាដែលនៅសល់4ទៀតទើបពោលគាថាកថាំងសុតរតិអោខាំងជាដើមលំដាប់នោះព្រះមានព្រះភិក្ខកាលទ្រង់វិសច្ចនាដោយន័យមុនទើបត្រាស់គាថាសទ្ធាយៈតរតិជាដើមក្នុងសេចក្តីនោះបុគ្គលណាឆ្លងអន្លង់4យ៉ាងបានបុគ្គលនោះរមែងឆ្លងអន្លង់សង្សារក៏បានកន្លងផុតវដ្តទុក្ខក៏បានរមែងបរិសុទ្ធចាកមន្ទិលគឺកិលេសក៏បានតែទោះបីជាដូច្នោះអ្នកដែលមិនមានសទ្ធាក៏មិនជឿក៏ស្ទុះទៅកាន់ទីឆ្លងអន្លង់មិនបានបុគ្គលប្រមាទហើយដោយការបណ្ដែតបណ្ដោយចិត្តទៅក្នុងកាមគុណ5ក៏ឆ្លងអន្លង់សង្សារមិនបានព្រោះជាប់នៅក្នុងកាមគុណនោះបុគ្គលខ្ជិលច្រអូសច្រឡូកច្រឡំដោយអកុសលធម៌រមែងនៅជាទុក្ខបុគ្គលដែលមិនមានបញ្ញាមិនស្គាល់ផ្លូវដ៏បរិសុទ្ធរមែងមិនបរិសុទ្ធព្រោះហេតុនោះកាលព្រះមានព្រះភិក្ខទ្រង់សម្ដែងធៀបដែលជាបដិបៈនោះទើបត្រាស់គាថានេះកាលត្រាស់គាថានេះយ៉ាងនេះហើយព្រះសិទ្ធិន្ទ្រីជាប្រធាននៃសោតាបត្តយង្គៈហេតុនោះទើបទ្រង់ប្រកាសសោតាបត្តមគ្គដែលជាគ្រឿងឆ្លងអន្លង់គឺទិដ្ឋិនិងសោតាបណ្ឌដោយបទនេះថាសទ្ធាយៈតរតិអោខាំងព្រោះព្រះសោតាបណ្ឌប្រកបដោយសេចក្តីមិនប្រមាទពោលគឺការធ្វើដែលជាប់តគ្នាដោយការចម្រើនកុសលធម៌បំពេញមគ្គទី2
វាមគ្គដែលនឹងមកកាន់លោកនេះត្រឹមតែម្ដងរមែងឆ្លងអន្លង់សង្សារដែលជាទីតាំងនៃភវោខៈដ៏សេះនៅឆ្លងមិនទាន់បានដោយសោតាបតិមគ្គហេតុនោះទើបទ្រង់ប្រកាសសក្កទាគាមិមគ្គដែលជាគ្រឿងឆ្លងភវោខៈនិងព្រះសក្កទាគាមីដោយបទនេះថាអបមាតេនៈអណត្តវាំងដូច្នេះនឹងព្រោះព្រះសក្កទាគាមីបំពេញមគ្គទី3ដោយសេចក្តីព្យាយាមរមែងកន្លងបង់កាមទុក្ខដែលជាទីតាំងនៃកាមោខៈនិងកំណត់ថាជាកាមោខៈដែលមិនកន្លងបង់ហើយដោយសក្កទាគាមិមគ្គហេតុនោះទើបទ្រង់ប្រកាសអនាគាមិមគ្គដែលជាគ្រឿងឆ្លងកាមោខៈនិងព្រះអនាគាមីដោយបទនេះថាវិរិយេនៈទុក្ខមច្ឆេតិដូច្នេះតែព្រោះព្រះអនាគាមីបំពេញបញ្ញានៃមគ្គទី4ដ៏បរិសុទ្ធដោយចំណែកមួយដោយបញ្ញាដ៏បរិសុទ្ធប្រះចាកភក់គឺកាមលះបង់មន្ទិលយ៉ាងក្រៃលែងពោលគឺអវិជ្ជាដែលនៅមិនទាន់បានលះដោយអនាគាមិមគ្គហេតុនោះទើបទ្រង់ប្រកាសអរហត្តមគ្គគឺភាពជាព្រះអរហន្តដែលជាគ្រឿងឆ្លងអវិជ្ជាដោយបទនេះថាបញ្ញយៈបរិសុច្ឆិតិបរិសុទ្ធបានដោយប្រាជ្ញាដូច្នេះក្នុងទីបំផុតនៃគាថាដែលព្រះមានប្រភិក្ខត្រាស់ដោយធម៌មានអរហត្តជាកំពូលនេះយៈតាំងនៅក្នុងសោតាបត្តផលឥឡូវនេះយៈកាន់យកបទថាបញ្ញាដែលព្រះមានប្រភិក្ខត្រាស់ក្នុងបទនេះថាបញ្ញយៈបរិសុច្ឆិតិនោះកាលនឹងសួរបញ្ហាដែលលាយដោយលោកកតរៈដោយបដិភានរបស់ខ្លួនទើបទូលសួរគាថា6បទនេះថាកថាំងសុលភតេបញ្ញងជាដើមក្នុងបទទាំងនោះបទថាកថាំងសុជាពាក្យសួរដែលមិនយុទ្ធក្នុងទីទាំងពួងពិតហើយយៈនេះដឹងអត្តមានបញ្ញាជាដើមហើយទើបសួរយុត្តិនៃអត្តនោះថាបុគ្គលបានប្រាជ្ញាដោយអ្វីគឺដោយយុទ្ធអ្វីដោយហេតុអ្វីក្នុងទ្រព្យជាដើមក៏មានន័យនេះឯងលំដាប់នោះព្រះមានព្រះភិក្ខកាលទ្រង់សម្ដែងការបានបញ្ញាដោយហេតុ4យ៉ាងដល់យៈនោះទើបត្រាស់បទថាសទ្ធហាណូជាដើមក៏បីជ្រាបសេចក្តីនៃធម៌នោះដូចតទៅនេះព្រះអរហន្តព្រះពុទ្ធព្រះបច្ចេកពុទ្ធនិងព្រះសាវករបស់ព្រះពុទ្ធដល់និព្វានដោយធម៌ដែលមានកាយទុច្ចរិតជាដើមខាងដើមនិងដោយពោធិបក្កយធម៌37ប្រការខាងចុងឯណាបុគ្គលជឿធម៌របស់ព្រះអរហន្តនោះទើបបានបញ្ញាទាំងជាលោកយៈនិងលោកតរៈដើម្បីសម្រេចព្រះនិព្វានឯការបាននោះរមែងមិនបានដោយធម៌ត្រឹមតែសទ្ធាប៉ុណ្ណោះព្រោះបុគ្គលកើតសទ្ធាហើយក៏ចូលទៅរកកាលចូលទៅរកហើយក៏ចូលទៅអង្គុយចិត្តកាលចូលទៅអង្គុយចិត្តហើយរមែងផ្ទៀងត្រចៀកស្ដាប់កាលផ្ទៀងត្រចៀកស្ដាប់ហើយរមែងស្ដាប់ធម៌ហេតុនោះចាប់ផ្ដើមអំពីការចូលទៅរករហូតដល់ការស្ដាប់ធម៌ការស្ដាប់ដោយល្អរមែងបាននៅបញ្ញាលោកពោលដូច្នេះលោកពោលថាគេជឿធម៌នោះហើយចូលទៅរកអាចារ្យឧបជាតាមកាលវេលាចូលទៅអង្គុយចិត្តសំពះដោយការធ្វើវត្តបដិបត្តិកាលណាមានចិត្តត្រេកអរក្នុងការចូលទៅអង្គុយចិត្តរមែងជាបុគ្គលប្រាថ្នានឹងពោលពាក្យណាមួយ
កាលនោះបុគ្គលនោះផ្ទៀងត្រចៀកស្ដាប់ព្រោះភាពជាអ្នកប្រាថ្នាស្ដាប់រមែងបាននៅបញ្ញាកាលបុគ្គលនោះតាំងចិត្តស្ដាប់យ៉ាងនេះមិនប្រមាទដោយការនៅមិនប្រះចាកសតិជាអ្នកពិចារណាដោយភាពជាអ្នកដឹងពាក្យសុភាសិតនិងទុភាសិតក៏រមែងបាននៅបញ្ញាដូចគ្នាមិនមែនជន់ក្រៅអំពីនេះឡើយព្រោះហេតុនោះទើបព្រះមានប្រភាកត្រាស់ថាជាអ្នកមិនប្រមាទជាអ្នកពិនិត្យពិចារណាដូច្នេះព្រោះបុគ្គលនោះបដិបត្តិតាមកិច្ចបដិបត្តិដែលប្រព្រឹត្តទៅដើម្បីបាននៅបញ្ញាដោយសទ្ធាស្ដាប់ឧបាយជាគ្រឿងចូលដល់បញ្ញាដោយការតាំងចិត្តស្ដាប់គឺដោយសេចក្តីគោរពមិនវង្វេងភ្លេចសេចក្តីដែលបានទទួលហើយដោយសេចក្តីមិនប្រមាទកាន់យកមិនលើសមិនខ្វះនឹងការមិនខុសធ្វើឲ្យពឹសស្ដារដោយភាពជាអ្នកពិចារណាឬជាអ្នកផ្ទៀងត្រចៀកស្ដាប់ដោយការតាំងចិត្តស្ដាប់ហើយស្ដាប់ធម៌ដែលជាហេតុបាននៅបញ្ញាការស្ដាប់ដោយសេចក្តីមិនប្រមាទហើយទ្រទ្រង់ចាំនៅធម៌ពិចារណាសេចក្តីនៃធម៌ដែលបានចាំទុកហើយដោយការពិចារណាធ្វើបរមត្ថសច្ចៈឲ្យជាក់ច្បាស់តាមលំដាប់ព្រោះហេតុនោះព្រះមានប្រភាកកាដែលយៈសួរថាកថាំងសុលភតេបញ្ញੰកាលទ្រង់សម្ដែងហេតុ4យ៉ាងនេះដល់អលវកយៈនោះទើបត្រាស់គាថានេះថាសិទ្ធហាណូពេវិចក្ខណោដូច្នេះឥឡូវនេះកាលទ្រង់វិសច្ចនា3បញ្ហាដតីទៀតអំពីនោះទើបត្រាស់គាថានេះថាបដិរូបការីជាដើមក្នុងគាថានោះបុគ្គលណាមិនធ្វើទេសៈឬកាលៈជាដើមឲ្យវិនាសធ្វើការងារឲ្យសមគួរគឺឲ្យជាឧបាយដែលនឹងបានទ្រព្យដែលជាលោកយៈឬលោកុត្តរៈហេតុនោះទើបបុគ្គលនោះឈ្មោះថាបដិរូបការីគឺបុគ្គលមានការងារសមតាមកាលបទថាធុរវាគឺមិនដាក់ធុរៈដោយអំណាចនៃសេចក្តីព្យាយាមតាមផ្លូវចិត្តបទថាឧទ្ថាតាសេចក្តីថាប្រកបដោយសេចក្តីខ្នះខ្នែងដោយអំណាចនៃសេចក្តីព្យាយាមតាមផ្លូវកាយមានសេចក្តីព្យាយាមមិនដាក់ចុះដោយន័យជាដើមថាបុគ្គលណាម្នាក់កាលធ្វើនៅកិច្ចរបស់បុរសមិនអើពើចំពោះត្រជាក់និងក្តៅឲ្យក្រៃលែងជាងស្មៅបទថាវិនតទេធណੰសេចក្តីថាបុគ្គលបាននៅលោកយៈទ្រព្យដោយកូនសិស្សរបស់ចលកៈសេដ្ឋីបានទ្រព្យ4សែនដោយមិនយឺតយូរដោយលក់កណ្ដុរស្លាប់តែមួយក្បាលនឹងបាននៅលោកុត្តរទ្រព្យដោយព្រះមហាទេសៈបួសឯចាស់លោកគិតថាអញនឹងនៅដោយអរិយាបថ3យ៉ាងប៉ុណ្ណោះដូច្នេះហើយធ្វើវត្តបដិបត្តិក្នុងវេលាងងុយដេកក៏យកស្លឹកឈើជ្រលក់ទឹកដាក់នៅលើក្បាលចុះទឹកប្រមាណត្រឹមកការពារភាពងងុយសម្រេចនៅអរហត្តដោយវស្សា10បទថាសច្ចេនៈសេចក្តីថាបុគ្គលរមែងបានទទួលឈ្មោះបោះសម្លេងយ៉ាងនេះថាជាអ្នកពោលពាក្យសច្ចៈពោលពាក្យពិតដោយវជ័យសច្ចៈខ្លះថាព្រះពុទ្ធព្រះបច្ចេកពុទ្ធព្រះអរិយសាវកដោយបរមត្ថសច្ចៈខ្លះបទថាតេទាំងសេចក្តីថាអ្នកឲ្យវត្ថុណាមួយដែលគេត្រូវការប្រាថ្នារមែងចងរមែងកពូនរមែងធ្វើមេត្រីបានឬថាអ្នកឲ្យរបស់មិនល្អក៏រមែងបានរបស់មិនល្អឬថាសង្ឃហវត្ថុ4គប្បីជ្រាបថាលោកក៏ចាត់យកទានជាប្រធានលោកពោលថា
បុគ្គលរមែងធ្វើមេត្រីដោយសង្ឃហវត្ថុ4នោះកាលព្រះមានប្រភាកទ្រង់វិសាចនា4បញ្ហាដោយន័យដែលលាយឡំដោយលោកយៈនិងលោកកតរៈទាំងក្រហោះនិងបុព្វជិតយ៉ាងនេះហើយឥឡូវនេះទ្រង់វិសាចនាបញ្ហាទី5នេះថាកថាំងពេជ្ជៈអ្នកសោចតិដោយអំណាចក្រហោះទើបត្រាស់ពាក្យជាដើមថាយ៉ាសេតេដូច្នេះក៏បីជ្រាបសេចក្តីនៃបទនោះដូច្នេះថាក្រហោះអ្នកបរិភោគកាមមានសទ្ធាព្រោះប្រកបដោយសទ្ធាដែលនាំឲ្យកើតកល្យាណធម៌ទាំងពួងដែលត្រាស់ក្នុងបទនេះថាសទ្ធហាណូអរហតាំងជាអ្នកស្វែងរកការគ្រប់គ្រងផ្ទះឬកាមគុណទាំង5ក្នុងបទនេះថាសទ្ធស្សៈខរមេសេណោមានធម៌4យ៉ាងនេះគឺសច្ចៈដោយដែលត្រាស់ហើយក្នុងបទនេះថាសច្ចេនៈកិតតឹងបបោតេក្នុងបទនេះថាសុសោសੰលភតេបញ្ញੰធបតេដែលត្រាស់ហើយដោយឈ្មោះថាធុរៈនិងដោយឈ្មោះថាខ្នះខ្នែងក្នុងបទនេះថាធុរវាឧទ្ថាតាមានសេចក្តីព្យាយាមក្នុងធុរៈនិងចាកៈដែលត្រាស់ហើយក្នុងបទនេះថាតតាំងមិត្តានិកន្ធតេបុគ្គលអ្នកឲ្យរមែងចងពួកមិត្តបានបទថាសវេបច្ចៈអ្នកសោចតិសេចក្តីថាបុគ្គលនោះលះលោកនេះនិងលោកដតីរមែងមិនសោកសៅកាលព្រះមានប្រភាកទ្រង់វិសាចនាបញ្ហាទី5យ៉ាងនេះហើយនឹងដាស់តឿនយៈនោះទើបត្រាស់ពាក្យជាដើមថាអង្គៈអញ្ញេពេក្នុងបទទាំងនេះថាអង្គៈជានិបាតក្នុងអត្ថនៃពាក្យដាស់តឿនបទថាអញ្ញេពេសេចក្តីថាចូលសួរធម៌ដតីទៀតនិងសាមណៈព្រាហ្មណ៍ជាច្រើនឬថាចូលសួរសាមណៈព្រាហ្មណ៍ជាច្រើនដែលបដិញ្ញាខ្លួនថាជាសัพបញ្ញូមានពរណកាសបៈជាដើមសំបីយ៉ាងដតីឬថាបើនឹងមានហេតុដែលបានទទួលឈ្មោះបោះសម្លេងក្រៃលែងជាងសច្ចៈដោយដែលតថាគតពោលហើយក្នុងបទនេះថាសច្ចេនៈកិតតឹងបបោតេបុគ្គលដល់នៅសេចក្តីសរសើរដោយសច្ចៈឬថានៅមានហេតុបានលោកេយបញ្ញានិងលោកកតរបញ្ញាក្រៃលែងជាងតមៈដែលព្រះមានប្រភាកត្រាស់ដោយអាងដល់បញ្ញាថាសុសោសាក្នុងបទថាសុសោសੰលភតេបញ្ញੰឬថាហេតុជាគ្រឿងចងមេត្រីក្រៃលែងជាងចាកៈដោយដែលត្រាស់ហើយក្នុងបទនេះថាតតាំងមិត្តានិកន្ធតេឬថាហេតុដែលជាគ្រឿងបានលោកយៈទ្រព្យនិងលោកកតរៈទ្រព្យក្រៃលែងជាងខន្តិពោលគឺការព្យាយាមដែលដល់នៅព្យាយាមដោយអត្ថានាំរបស់ធ្ងន់ទៅទ្រង់អាស្រ័យអំណាចនៃហេតុទាំងនោះត្រាស់ដោយឈ្មោះថាធុរៈនិងដោយការខ្នះខ្នែងក្នុងបទនេះថាធុរវាឧទ្ថាតាឬថាហេតុដែលមិនសោកសៅព្រោះលះចាកលោកនេះទៅកាន់លោកដតីក្រៃលែងជាងធម៌4យ៉ាងនេះដែលត្រាស់យ៉ាងនេះថាសច្ចੰធម្មោថិតិចាកោនេះជាកិច្ចពរនាសេចក្តីព្រមជាមួយនឹងការភ្ជាប់សេចក្តីដោយសង្ខេបក្នុងបទនេះថាអិធវិជ្ជតិដូច្នេះមាននៅក្នុងលោកនេះតែគប្បីចែកបទនីមួយដោយន័យដែលលើកអត្ថលើកបទនិងពរនាបទហើយជ្រាបកិច្ចពរនាអត្ថដោយពិស្ដា
កាលព្រះមានប្រភាកត្រាស់យ៉ាងនេះហើយយៈនឹងគប្បីសួរសាមណៈព្រាហ្មណ៍ដទៃដោយសេចក្តីសង្ស័យណាព្រោះជាអ្នកលះបង់សេចក្តីសង្ស័យនោះហើយទើបពោលថាឥឡូវនេះខ្ញុំព្រះអង្គនឹងគប្បីសួរសាមណៈព្រាហ្មណ៍ជាច្រើនធ្វើអ្វីដូច្នេះកាលនឹងឲ្យបុគ្គលដែលមិនទាន់ដឹងហេតុដែលមិនគួរឲ្យដឹងទើបពោលថាយោហੰអច្ចបជានាមិយោអដ្ឋោសម្បរាយិកោដូច្នេះបណ្ដាបទទាំងនោះបទថាអច្ចអធិប្បាយថាកំណត់វេលាមានក្នុងថ្ងៃនេះជាដើមបទថាបជានាមិគឺដឹងដោយប្រការតាមដែលត្រាស់ហើយបទថាយោអដ្ឋោសេចក្តីថាទ្រង់សម្ដែងបដិបទាក្នុងបច្ចុប្បន្នដែលត្រាស់ហើយដោយន័យថាសុសូសាំងលភតេបញ្ញំដោយពាក្យមានប្រមាណប៉ុណ្ណេះទ្រង់សម្ដែងបដិបទាក្នុងលោកខាងមុខដែលធ្វើការលះបង់ទៅហើយមិនមានសេចក្តីសោកដែលត្រាស់ហើយថាយសេតេចតុរោធម្មាដោយបទថាសម្បរាយិកោដូច្នេះក្នុងបទថាអដ្ឋោនេះជាឈ្មោះនៃហេតុពិតហើយសព្ទថាអដ្ឋនេះរមែងប្រព្រឹត្តទៅក្នុងអដ្ឋនៃបាថៈដោយក្នុងប្រយោគជាដើមថាសាតថੰសព្វញ្ចណាំងព្រមដោយអត្តព្រមដោយព្យញ្ជនៈប្រព្រឹត្តទៅក្នុងសេចក្តីត្រូវការដោយក្នុងប្រយោគជាដើមថាអដ្ឋោមេកហបតិហិរញ្ញសុវណ្ណេនៈទ្រង់មានព្រះរាជអង្ការថាឱកហបតីយើងត្រូវការតែប្រាក់និងមាសត្រង់ទីនេះឯងប្រព្រឹត្តទៅក្នុងសេចក្តីចម្រើនដោយក្នុងប្រយោគជាដើមថាហោតិសីលវតាំងអដ្ឋោសេចក្តីចម្រើនតែងមានដល់ពួកជនអ្នកមានសិលប្រព្រឹត្តទៅក្នុងទ្រព្យដោយក្នុងប្រយោគជាដើមថាពហុចណោភុច្ចតេអដ្ឋហេតុជនជាច្រើនបែកគ្នាព្រោះទ្រព្យប្រព្រឹត្តទៅក្នុងប្រយោជន៍ដោយក្នុងប្រយោគជាដើមថាឧផិនមត្ថាំងចរតិអត្តណោចបរសចៈរមែងប្រព្រឹត្តនៅប្រយោជន៍ដើម្បីខ្លួននិងអ្នកដទៃទាំងពីរដូច្នេះប្រព្រឹត្តទៅក្នុងហេតុដោយក្នុងប្រយោគជាដើមថាអដ្ឋេជាតេចបណ្ឌិតាំងក្នុងកាលអាចកំបាំងកើតឡើងគេប្រាថ្នានៅបណ្ឌិតសត្វថាអដ្ឋៈក្នុងទីនេះប្រព្រឹត្តទៅក្នុងហេតុព្រោះហេតុនោះហេតុនៃការបាននៅបញ្ញាជាដើមដែលប្រព្រឹត្តទៅក្នុងបច្ចុប្បន្នណានិងហេតុនៃការលះបង់ទៅហើយមិនមានសេចក្តីសោកសៅប្រព្រឹត្តទៅក្នុងសម្បរាយភពណាខ្ញុំរមែងដឹងហេតុនោះឯងតាមន័យដែលព្រះមានប្រភាកត្រាស់ហើយក្នុងថ្ងៃនេះឥឡូវនេះខ្ញុំនោះគប្បីសួរសាមណៈព្រាហ្មណ៍ជាច្រើនធ្វើអ្វីដូច្នេះគប្បីជ្រាបសេចក្តីដោយសង្ខេបក្នុងសេចក្តីនេះយ៉ាងនេះទើបយៈពោលយ៉ាងនេះថាបជានាមិយោអដ្ឋោសម្បរាយិកោកាលនឹងសម្ដែងភាវៈនៃញាណនោះជាឫសគល់របស់ព្រះមានប្រភាកទើបពោលថាអត្ថាយៈវតមេពុទ្ធោក្នុងបទទាំងនោះបទថាអត្ថាយៈគឺដើម្បីប្រយោជន៍ឬដើម្បីសេចក្តីចម្រើនបទថាយដ្ឋៈទិន្នាំងមហផលាំងសេចក្តីថាទានដែលឲ្យក្នុងព្រះពុទ្ធអង្គណាមានផលច្រើនខ្ញុំស្គាល់ព្រះពុទ្ធជាអគ្គតេខេណយៈបុគ្គលអង្គនោះដោយចាកៈដែលត្រាស់ក្នុងបទថាយសេតេចតុរោធម្មាតែអាចារ្យពួកខ្លះពោលថា
ទ្រង់សំដៅយកព្រះសង្ឃទើបត្រាស់យ៉ាងនេះកាលយៈសំដែងការសម្រេចប្រយោជន៍ដល់ខ្លួនដោយគាថានេះយ៉ាងនេះហើយឥឡូវនេះសំដែងបដិបទាដើម្បីប្រយោជន៍ដល់អ្នកដទៃទើបពោលបទជាដើមថាសោអហង្វិចរិសាមិដូច្នេះក្នុងបទទាំងនោះបទថាគាមាគាមាំងសេចក្តីថាចេញពីទេវគ្រាមមួយទៅកាន់ទេវគ្រាមមួយចេញពីទេវនគរមួយទៅកាន់ទេវនគរមួយបទថានមស្សមាណោសម្ពុទ្ធាំងធម្មដ្ឋស្សចសុធម្មតាំងសេចក្តីថានៅការត្រាស់ដឹងដោយប្រពៃរបស់ព្រះពុទ្ធនិងនៅភាពជាធម៌ល្អរបស់ព្រះធម៌ដោយន័យជាដើមថាព្រះមានព្រះភិក្ខទ្រង់ត្រាស់ដឹងដោយប្រពៃដោយព្រះអង្គឯងព្រះធម៌ជាធម៌ដែលព្រះមានព្រះភិក្ខទ្រង់ត្រាស់សម្ដែងហើយដោយល្អដោយអំណាចចក្រស័ព្ទក៏ឈ្មោះថាយៈពោលថាខ្ញុំនឹងដើរប្រកាសគុណនៃកិច្ចបដិបត្តិដោយប្រពៃរបស់ព្រះសង្ឃនមស្ការប្រកាសធម៌ដោយបទជាដើមថាព្រះសង្ឃសាវករបស់ព្រះមានព្រះភិក្ខលោកប្រតិបត្តិហើយដោយប្រពៃដូច្នេះក្នុងទីបំផុតនៃព្រះគាថានេះការភ្លឺស្វាងនៃរាត្រីការបន្លឺសំឡេងសព្ទសាធុការនាំនៅអលវកកុមារមកកាន់លំនៅរបស់យៈក៏មានក្នុងខណៈជាមួយគ្នាដោយប្រការដូចនេះពួករាជបុរសបានឮសំឡេងសព្ទសាធុការហើយគិតថាសំឡេងសាធុការបែបនេះរមែងមិនបន្លឺឡើងដល់ជនដតីក្រៅអំពីព្រះពុទ្ធព្រះមានព្រះភិក្ខទ្រង់យាងមកហើយណោះបានឃើញរស្មីព្រះសិរីរៈរបស់ព្រះមានព្រះភិក្ខមិនឈរនៅខាងក្រៅដូចមុនអស់សេចក្តីសង្ស័យចូលទៅខាងក្នុងឃើញព្រះមានព្រះភិក្ខប្រថាប់គង់ក្នុងលំនៅរបស់យៈនិងឃើញយៈឈរផ្គងអញ្ចលីទើបពោលនឹងយៈថានេមហាយៈព្រះរាជកុមារនេះគេនាំមកដើម្បីពលីកម្មដល់អ្នកអញ្ជើញអ្នកទំពាស៊ីឬអញ្ជើញអ្នកស៊ីកុមារនេះឬធ្វើតាមសេចក្តីត្រូវការចុះយៈនោះអៀនខ្មាស់ព្រោះភាពជាព្រះសោតាបាននឹងកាលត្រូវគេពោលយ៉ាងនេះចំពោះព្រះភ័ក្ត្រព្រះមានព្រះភិក្ខដោយពាក្យដ៏ប្លែកទើបយកដៃទាំងពីរផ្គងព្រះរាជកុមារនោះបង្អោនចូលទៅរកព្រះមានព្រះភិក្ខដោយក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនកុមារនេះគេបញ្ជូនមកឲ្យខ្ញុំព្រះអង្គសូមថ្វាយកុមារនេះដល់ព្រះមានព្រះភិក្ខព្រះពុទ្ធទាំងឡាយជាអ្នកអនុគ្រោះដោយប្រយោជន៍សូមព្រះមានព្រះភិក្ខទទួលទារកនេះដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ទារកនេះចុះកាលយៈនោះពោលគាថានេះថាខ្ញុំព្រះអង្គពេញចិត្តត្រេកអរថ្វាយកុមារនេះដែលមានបញ្ញលក្ខណៈជាច្រើនសពសរពាង្គកាយមានទ្រង់ទ្រាយបរិបូរណ៍ដល់ព្រះអង្គសូមព្រះមានចក្ខុទទួលដើម្បីប្រយោជន៍ដល់សត្វលោកចុះព្រះមានព្រះភិក្ខទ្រង់ទទួលកុមារហើយកាលទ្រង់ទទួលក៏ពោលគាថាមិនគ្រប់បាតដើម្បីធ្វើមង្គលដល់យៈនិងដល់កុមារយៈញ៉ាំងកុមារនោះឲ្យដល់ព្រះអង្គជាសរណៈឲ្យបរិបូរដោយបាតទី4ដល់3លើកគឺសូមកុមារនេះមានអាយុវែងមនាលយៈចូលអ្នកជាបុគ្គលដល់នៅសេចក្តីចម្រើននិងមានសេចក្តីសុខចូលជាអ្នកមិនមានជំងឺដង្កាត់តាំងនៅដើម្បីប្រយោជន៍ដល់សត្វលោកកុមារនេះចូលដល់ព្រះពុទ្ធជាសរណៈសូមកុមារនេះមានអាយុវែង
មនាលយៈចូលអ្នកជាបុគ្គលដល់នៅសេចក្តីចម្រើននិងមានសេចក្តីសុខចូលជាអ្នកមិនមានជំងឺដង្កាត់តាំងនៅដើម្បីប្រយោជន៍ដល់សត្វលោកកុមារនេះចូលដល់ព្រះធម៌ជាសរណៈសូមកុមារនេះមានអាយុវែងមនាលយៈចូលអ្នកជាបុគ្គលដល់នៅសេចក្តីចម្រើននិងមានសេចក្តីសុខចូលជាអ្នកមិនមានជំងឺដង្កាត់តាំងនៅដើម្បីប្រយោជន៍ដល់សត្វលោកកុមារនេះចូលដល់ព្រះសង្ឃជាសរណៈព្រះមានព្រះភិក្ខបានប្រទានកុមារដល់ពួករាជបុរសដោយព្រះតម្រាស់ថាអ្នកទាំងឡាយចូលញ៉ាំងកុមារនេះឲ្យចម្រើនហើយបញ្ជូនឲ្យតថាគតវិញកុមារនោះមាននាមកើតឡើងថាហដ្ឋកៈអលវកៈព្រោះនៅក្នុងដៃយៈចេញអំពីដៃរបស់ពួករាជបុរសទៅកាន់ប្រហោះរបស់ព្រះមានព្រះភិក្ខអំពីដៃយៈហើយទៅកាន់ដៃរបស់ពួករាជបុរសអំពីប្រហោះរបស់ព្រះមានព្រះភិក្ខទៀតអ្នកស្រែនិងអ្នកធ្វើការក្នុងព្រៃជាដើមឃើញពួករាជបុរសនាំកុមារនោះត្រឡប់មកខ្លាចហើយសួរថាយៈមិនត្រូវការកុមារព្រោះនៅក្មេងពេកឬពួករាជបុរសដំណាលរឿងទាំងអស់ថាអ្នកទាំងឡាយកុំភ័យខ្លាចឡើយព្រោះព្រះមានព្រះភិក្ខធ្វើឲ្យអស់ភ័យហើយដូច្នេះបន្ទាប់ពីនោះមកអ្នកនគរអលវីទាំងអស់ក៏ពោលថាសាធុសាធុឆ្ពោះមុខទៅរកយៈដោយសំឡេងអើងកងតែមួយកាលដល់វេលាដែលព្រះមានព្រះភិក្ខទ្រង់យាងទៅភឹកខាចាយៈក៏កាន់យកបាតនិងជ័យវរមកពាក់កណ្ដាលផ្លូវទៅត្រឡប់កាលព្រះមានព្រះភិក្ខទ្រង់យាងទៅបណ្ឌបាតទ្រង់ធ្វើភ័តកិច្ចស្រេចហើយប្រថាប់គង់លើបវរពុទ្ធាសនៈដែលក្រាលល្អហើយក្បែរគល់ឈើដែលស្ងប់ស្ងាត់មួយកន្លែងជិតទ្វារក្រុងបន្ទាប់ពីនោះមកព្រះរាជានិងអ្នកក្រុងព្រមទាំងពួកជនដ៏ធំរួមគ្នាតែមួយចូលទៅគាល់ព្រះមានព្រះភិក្ខថ្វាយបង្គំហើយអង្គុយចោមរោមហើយទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គទ្រង់ទូមានយៈដែលកាចសាហាវបានយ៉ាងដូចម្ដេចព្រះមានព្រះភិក្ខទ្រង់ធ្វើការកម្មរបស់រាជបុរសទាំងនោះឲ្យជាខាងដើមហើយត្រាស់ថាយៈញ៉ាំងភ្លៀង9ប្រការឲ្យធ្លាក់ចុះយ៉ាងនេះធ្វើឲ្យជាទីភ័យខ្លាចយ៉ាងនេះសួរបញ្ហាយ៉ាងនេះតថាគតវិសច្ចនាដល់យៈនោះយ៉ាងនេះហើយទើបត្រាស់អលវកៈសូត្រនោះក្នុងទីបំផុតនៃវាចាធម្មាភិសម័យបានកើតមានដល់សត្វ84000តអំពីនោះមកព្រះរាជានិងអ្នកក្រុងធ្វើលំនៅរបស់យៈក្នុងទីចិត្តលំនៅរបស់ស្ដេចវេស្សវនគវេររាជបដូរជាគ្រឿងសក្ការៈមានផ្កាកម្រងនិងគ្រឿងក្រអូបជាដើមឲ្យជាគ្រឿងបូជាជាប្រចាំនិងគេបណ្ដោយកុមារនោះអ្នកដល់នៅភាពជាវិញ្ញូជនហើយថាអ្នកអាស្រ័យព្រះមានព្រះភិក្ខទើបបានជីវិតចូលទៅអង្គុយចិត្តព្រះមានព្រះភិក្ខនិងភិក្ខុសង្ឃហដ្ឋកៈអលវកៈនោះចូលទៅអង្គុយចិត្តព្រះមានព្រះភិក្ខនិងភិក្ខុសង្ឃមិនយូរប៉ុន្មានក៏តាំងនៅក្នុងអនាគាមិផលរៀនព្រះពុទ្ធវចនៈទាំងពួងមានឧបាសក500ជាបរិវារព្រះមានព្រះភិក្ខទ្រង់ប្រកាសឧបាសកនោះក្នុងតំណែងនៃអេតតកៈថាមនាលភិក្ខុទាំងឡាយបណ្ដាឧបាសកជាសាវករបស់តថាគតកំពូលខាងអនុគ្រោះជនដោយសង្ឃហវត្ថុ4
គឺហដ្ឋកៈអលវកៈអដ្ឋកថាអលវកៈសូត្រចប់យខសង្យុត្តៈចប់សូមអនុមោទនី